ប្រមួយយ៉ាងរបស់គុនខ្លាំងបាទទឹកទី1បាទប៊ុនសុធានអ្នកប្រដាល់ចិត្តសឿងបាទប៉ាជាមួយនឹងរុស្ស៊ីបាទណែអាយ៉ាប៊ុនសុធាចាប់ដើមគៀងកីឡាកោរុស្ស៊ីណែប៊ុនសុធាថាប៉ាប៉ាប៉ាឈោតាំងអើខ្ញុំចូលដល់ចូលបាទកឡាករុស៊ីដាក់រេខ្ញុំដកដើម្បីវាយតាមវេទកោនៃការប្រកួតរបស់ខ្ញុំណាបាទធាក់ទល់មួយអាយ៉ាបាទកណ្ដាប់ដៃ3ដៃជាប់គ្នាស្រាលស្រាលចូលគុំបាទតាត់ឆ្វេងបាទប៊ុនសុធាអាយអើយបាទចាប់ដើមចូលហើយបាទចូលស្ទៀងរបស់ប៊ុនសុធាចង្គំកែងចង្គំចង្គំអូយបាទចង្គំនេះក៏ដល់ចង្គំដល់ធ្ងាបាទចង្គំដល់មុខធាក់ទល់មួយសិនបាទកណ្ដាប់ដៃឆ្វេងស្ដាប់របស់បាទអ៊ីសាតួឆ្វេងអ៊ីសាប៉ុនធាបត់កាច់ស្រាប់បែកអាយអុយបាទកាច់បង្វើជុំគុំបាទព្យាយាមតួជុំគុំរបស់ប៉ុនសុធាបាទគូនេះប្រហែលជាមិនផុតទឹកទេបាទប្រហែលជាផុតទឹកទេបាទប៉ុនសុធាគូនេះព្យាយាមតែចូលទៅបន្តបាទប៉ុនសុធាអាចតតាមបាន3បន្ទូនរាប់មុខឲ្យកីឡាករកម្ពុជាយើងរីករាយណាស់បាទកែងតួឆ្វេងកែងបាទជុំគុំកែងជុំគុំបាទកែងជុំគុំអាយកោជុំគុំអូយអូហេ1 2 3 4 5 6 7 8បន្តកាត់ប្រកួតបាទធ្វើឲ្យកីឡាករបង្កគៀរួមម្ដងគណៈអធិបតីឧបត្ថម្ភដល់កីឡាករប៊ុនសុធាទឹកប្រាក់ចំនួនមួយលឿនរៀលបាទជាបន្តទស្សនាការប្រកួតបាទបដូរគ្នាបាទអ៊ីសាក៏ដកសិនដកសិនអាយយអត់កាច់អឺបាត់អត់បាននេះប៊ុនសុធាកាច់មែនតើបាទតុលឲ្យកណ្ដាប់ដៃរបស់អ៊ីសាបាទប៊ុនសុធាដេញចូលបាទប៊ុនសុធារត់ចូលតែម្ដងបាទប៊ុនសុធាក៏ថាអឺ come on man បាទ come on man បាទកណ្ដាប់ដៃ2ដៃអាយ៉ាកណ្ដាប់ដៃមួយទៀតរបស់តួតឆ្វេងបាក់កែស្ដាំជុំគុំបាក់កែងរបស់ប៊ុនសុធាបាទដួលក្រឹបបាត់ទៅហើយបាទ2 3 4 5 6 7 8បន្តការប្រកួតបាទបន្តការប្រកួតបាទមួយកែងមួយជង្គង់របស់ប៊ុនសុធាគេថាជៀបមែនតើបាទជៀបដូចពេលជាប់ទៅកំឡុងក្រុតអញ្ចឹងបាទយើងទស្សនាច្បាស់តទៀត10នាទីចុងក្រោយប៊ុនសុធាអាចបដាច់បានឬក៏មិនបាន10នាទីចុងក្រោយទឹកគឺលែងរាប់ហើយបាទប៉ុន្តែអាយ៉ាធាក់ទល់មួយសិនសោ4នាទីបាទ3 2 1អូយច្រើនបាទទឹកទី1ក៏បានបញ្ចប់យ៉ាងណាយើងបង្ហាញជូននូវរូបភាពយឺតការប្រកួតក្នុងទឹកទី1បាទមុននឹងទស្សនាជាបន្តទៀតការប្រកួតនៅក្នុងទឹកទី2បាទត្រង់នេះចូលចាប់គ្រាហើយក៏បន្តដើរចូលធាក់ឆ្វេងរបស់បាទកីឡាករបង្គោលគៀវកីឡាករមកពីប្រទេសរុស្ស៊ីបាទជុំគុំរបស់ប៊ុនសុធាបាទគ្រាបន្តជុំគុំរបស់ប៊ុនសុធាជុំគុំបាទជុំគុំរបស់ប៊ុនសុធាបាទត្រង់នេះអូយបាទធ្វើឲ្យអ៊ីសាគឺគេពិបាកនៅក្នុងការទប់ទល់មួយដៃស្ដាំរបស់ប៊ុនសុធាទៅជាថ្មីបាទនេះបាទដួលទៅទាំងពីរនេះបាទទស្សនាការប្រកួតជាបន្តទៀតកំឡុងចិត្តក្នុងការអធិប្បាយក៏កើនឡើងជាបន្តបន្តពីបានទទួលទឹកប្រាក់ឧបត្ថម្ភពីវត្តមានគណៈអធិបតីបាទចាប់គ្រាចាប់គក់ទួលទៅទាំងពីរបាទទស្សនាជាបន្តអូហូយបាទចូលដល់ទឹកទី2បាទមកជាបន្តមួយដៃស្ដាំឆ្វេងរបស់អ៊ីសាប៊ុនសុធាដើរចូលសាសុធាដេញតាមទាត់ឆ្វេងគាត់ឆ្វេងមួយដៃឆ្វេងស្ដាំរបស់អ៊ីសាដេញតាមប៊ុនសុធាបាទអ៊ីសាថយហើយបាទឥឡូវលោកចិនរ៉ាធ្វើការបំមានបាទបន្តការប្រកួតបាទបន្តការប្រកួតបាទសុធាដើរចូលដើរចូលញាក់មួយដៃឆ្វេងរបស់អ៊ីសាមួយដៃឆ្វេងស្ដាំអ៊ីសាទាត់ចោលពីប៊ុនសុធាធាក់ឆ្វេងពីអ៊ីសាចុងគុំរបស់ប៊ុនសុធា
ដេញតាមួយដៃឆ្វេងរបស់អ៊ីសាកែងអ៊ីសាអាយ៉ាអ៊ីសានាំបុត្រធានលេងកែងហើយនាំលេងកែងហើយបងប្អូនបាទមួយដៃស្ដាររបស់អ៊ីសាសុធាដើរចូលជីហើយកន្លែងនេះសង្ស័យទៅទៅកែងកន្លែងនេះហើយបាទចាប់គ្រៀកចាប់គ្រៀកចុងគុំរបស់បុត្រធាចុងគុំបុត្រធាអូល្អមើលអត់បាទល្អមើលបងប្អូនបាទឥឡូវទស្សនារូបភាពយឺតបន្តិចសិនបាទបាទជង្គង់ឆ្វេងនេះអូយបាទឆ្ងាញ់មែនតើនេះជង្គង់ឆ្វេងហើយក៏កែងរុះខ្លីរបស់ពុនសធាមកកថាជង្គង់នេះកថាជង្គង់ដល់មុខតែម្ដងបាទយើងទស្សនាម្ដងហើយម្ដងទៀតបាទជង្គង់បាក់កែងស្ដាំរបស់ពុនសធាជង្គង់របស់ពុនសធាអូហើយបាទយើងទស្សនាម្ដងហើយម្ដងទៀតពងតែកទេគាត់ដាក់ជូននេះកថាបាទជង្គង់នេះកថាជាតិដោយពេលជាបើកម្លាំងក្រុតអញ្ចឹងហើយក៏បងកុលក្រហមបុនសុធាឆ្នាំកាលកុលខៀវហើយបុលខៀវលោកកញ្ញាកណាប់ចុះក្នុងទឹកទី2